ថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2015នេះសៀវភៅដែលសរសេរបញ្ជាក់អំពីប្រវត្តិសាស្ត្ររវាងកម្ពុជានិងវៀតណាមគឺត្រូវបានចេញផ្សាយដោយសៀវភៅនេះគឺមានឈ្មោះថាសៀវភៅសត្រូវមិត្តភក្តិឯងផែនដីនិងផែនទីកម្ពុជាវៀតណាមដោយរៀបចំចងក្រងដោយលោកឆៃសុផលសិភើកំរាស់400ទំព័រដែលមានចំណងជើងថាសត្រូវមិត្តភ័ក្ដិឯងផែនដីនិងផែនទីកម្ពុជាវៀតណាមត្រូវបានប្រកាសចេញលក់ជាផ្លូវការហើយនៅព្រឹកថ្ងៃទី17ខែវិច្ឆិកានេះនេះបើតាមការដឹងនៅក្នុងសេចក្ដីសិទ្ធិសារព័ត៌មានមួយនៅឯក្លឹបអ្នកកសែតកម្ពុជាលោកឆៃសុផលដែលជាអ្នកចងក្រងសិភើនេះបានថ្លែងថាលោកបានប្រើប្រាស់រយៈពេល1ឆ្នាំសម្រាប់ការសរសេរហើយចំណាយពេលជាច្រើនឆ្នាំទៀតដើម្បីប្រមូលនិងស្រាវជ្រាវឯកសារនានាដែលតាក់ទងជាមួយនឹងប្រវត្តិសាស្ត្រហើយសិភើនេះបានផ្ដោតសំខាន់ទៅលើប្រវត្តិសាស្ត្ររវាងប្រទេសកម្ពុជានិងវៀតណាមចាប់ពីឆ្នាំ1923ដល់ចុងឆ្នាំ2015ដែលនៅក្នុងនោះក៏មានការលើកឡើងអំពីបញ្ហានៃការបាត់បង់ទឹកដីកម្ពុជាក្រោមនៅភាគខាងសំទុះគឺការបាត់បង់ទឹកដីកម្ពុជាក្រោមទៅភាគីវៀតណាមផងដែរបើតាមអ្នកនិពន្ធរូបនេះបានដឹងថាសិភៅនេះគឺត្រូវបានបោះពុំចំនួន 5,000 ក្បាលដែលនៅក្នុងមួយក្បាលមានតម្លៃ 30,000 រៀលហើយមានលក់នៅតាមបណ្ដាគាធំធំនៅក្នុងរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តមួយចំនួនទៀតផងដែរគួរបញ្ជាក់ថាសិភៅដែលមានចំណងជើងថាសត្រូវមិត្តភក្ដិឯងផែនដីនិងផែនទីកម្ពុជាវៀតណាមនេះគឺជាសិភៅទី5ហើយដែលជាស្នាដៃរបស់លោកឆៃសុផលហើយក្នុងនោះសៀវភៅរបស់លោក4ក្បាលទៀតក៏មានការសរសេរតាក់ទងទៅនឹងប្រវត្តិសាស្ត្រកម្ពុជាផងដែរជាពិសេសគឺតាក់ទងជាមួយនឹងអេសរាជជននិងថ្នាក់ដឹកនាំជាន់ខ្ពស់របស់កម្ពុជាពីជំនាន់មុនរហូតមកដល់ពេលបច្ចុប្បន្ន